បងប្អូននេះគឺរោមមាសសក់ស្រូវកតុយសបងប្អូនកតុយសបាទអញ្ចឹងខុសគ្នាបន្តិចមានកតុយមាសកតុយសកតុយរោមមាសខុសគ្នាណាអានេះសក់ស្រូវអសូវមាសហ្មងណាបាទសក់ស្រូវលាយមាសលាយស3ពណ៌បាទមេសកាត្រីបាទនោះមេសកាត្រីណាបាទតែនោះមេសកាត្រីណាខែមេសកាត្រីហ្នឹងណាអានេះបាទនេះស្អាតណាស់រៀងគេនេះផ្កាស្អាតណាស់បាទអញ្ចឹងអរគុណបងប្អូនចង់បានឈុតនេះកំភ្លេចណា